ែធ្វើឲ្យច្បាស់ជាងមុនតិចទៀតមែនទេញោមនាងសុលសាហ្នឹងដើមហេតុដោយសារអញ្ចេះដោយសារពុទ្ធបរិស័ទសម័យនោះក៏នៅវត្តវេលវ័នក្រុងរាជគ្រឹះពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពងសម្ដែងធម៌អញ្ចឹងនាងសុលសាហ្នឹងមកបដោះស្ថាននៅខាងចុងពុទ្ធបរិស័ទញោមព្រោះមានទេវតាមករូបអរុគទេវតាទេវតារសាភូមិមករសាដើមឈើរសាអីហ្នឹងអរុគទេវតាចាប់នាងសុលសាហ្នឹងទៅអស់7ថ្ងៃបាទទៅ7ថ្ងៃដល់ថ្ងៃទី7សម្រាប់នាងហ្នឹងមកនៅវត្តវេលវ័នហ្នឹងនៅចុងក្រោយញាតិញោមហ្មងពុទ្ធបរិស័ទកាលនោះចឹងបាននាងនឹងរៀបរាប់ប្រាប់ដំណើរតំណងសាច់រឿងបានជាខ្ញុំទៅបាត់7ថ្ងៃរោងឃើញនឹងដោយសារទេវតាអរុគទេវតាយកខ្ញុំទៅហើយខ្ញុំទៅនេះរៀបរាប់រឿងរ៉ាវដោយសារតែអរុគទេវតានឹងវាអញ្ចេះវាអញ្ចោះទៅកំបាក់លឹកតិចបងអរុគទេវតានឹងយកខ្ញុំទៅដោយសារអរុគទេវតានឹងកើតដោយបុណ្យរបស់ខ្ញុំខ្ញុំនឹងអ្នកឲ្យតេជទានដល់គាត់បានគាត់ទៅកើតជាអរុគទេវតាអញ្ចឹងដោយប្រដឹកគិហកៈនឹងថ្មសុំអនុញ្ញាតដើម្បីយករឿងពីដើមនឹងមកបញ្ជាក់បន្តិចណាញោមណាដើម្បីចូលដល់រឿងនឹងដល់កន្លែងទេហ្មងបើយើងយកមកចោះមកម្ដុំនឹងហ្មងញោមដឹងនាងសុលសានឹងជាស្អីទេមែនទេញោមញោមមែនមែនព្រោះមកស្ដាប់ធម៌ស្ដាប់ឲ្យយល់ស្ដាប់ឲ្យព្រោះមកស្ដាប់ធម៌កុំស្ដាប់យកបន់ណែញាតញោមថាមិនទៀតទេលោកប៉ាឡោណាប្រាប់ឯងឲ្យស្ដាប់យកបន់ទៀតដូចផ្លៃជាងលោកគេលោកឯងថ្មមិនខ្វាត់ទេរឿងយកបន់នោះតែបើតាមមកស្ដាប់ធម៌យកតែបន់អត់សូវចេះធម៌ទេញោមងាលអេបានសាធូបានបនហើយអត់យល់ឡើយដល់តែទេសពីអីឥឡូវកុំយកតែបនស្ដាប់ធោយកចេះយកបញ្ញាឮហ្នឹងញោមហ្នឹងហើយយកបញ្ញាហើយបានបនហើយបើបានតែបនវាអត់បញ្ញាមិនដឹងលោកទេសពីអីរឿងអីមិញនាងសុលសាសដសអូលហ្នឹងអានតលក្ខហើយដល់សរសាសាយើងធម្មតាហ្នឹងសុលសានាងហ្នឹងអញ្ចឹងហើយដើមរឿងអញ្ចេះក្នុងបិដកលេខ56ហ្នឹងដើមរឿងសិទ្ធិម្នាក់នៅក្រុងរាជគ្រឹះសបោទ្របណាស់មានទ្របចាយអត់អស់ញោមសិទ្ធិចាយមិនអស់ទេទ្របកូនមានតែម្នាក់កូនប្រុសបើកូនប្រុសតែម្នាក់គត់តែសិទ្ធិផ្សេងផ្សេងគេមិនមែនគិតដូចគាត់ទេដែលឡែកតែគាត់មួយគិតខុសគេសិទ្ធិផ្សេងផ្សេងបានកូនអញ្ចឹងគេបញ្ជូនកូនឲ្យទៅរៀនឲ្យចេះដើម្បីឆ្លាតឆ្លៀសក្នុងការគ្រប់គ្រងសម្បត្តិទ្រព្យតែដោយឡែកសិទ្ធិមួយហ្នឹងអត់ឲ្យកូនទៅរៀនទេញោមគិតដល់បាច់ទៅរៀនប្រាថ្នាអីទេសម្បត្តិម្លេះម្លេះចាយវាមិនអស់ទេបាច់ទៅរៀនទៅស្អីទេនេះឃើញហើយញោមដូចយើងសពថ្ងៃហ្នឹងដែរហ្នឹងពេលខ្លះកូនទៅរៀនអ្នកខ្លះគេបញ្ជូនសុបាយចិត្តកូនទៅរៀនអ្នកខ្លះថាអញអត់ចេះអសអញរស់មិនបាច់រៀនបាច់អីទេតោះ
ទៅធ្វើការនេះមានខ្លះអញ្ចឹងញាតិញោមជឿថាមានអញ្ចឹងហ៎នៅស្រុកថ្មាមួយគាត់ថាអញអត់ចេះអសកទេអញចិមហេង3នាក់នឹងហូសហ៎គាត់ថាអញ្ចឹងកូនគាត់3នាក់ប៉ិនអាថ្មាអត់និយាយឈ្មោះតែនិយាយឈ្មោះឲ្យលោកគាត់ឮគាត់ថាអាថ្មានិយាយដើមគាត់នេះអញអត់ចេះអសទេអញចិមហេងហូសហ៎អញ្ចឹងហេងត្រូវដូចអញកុំចេះអសមែនកូន3នាក់អត់ចេះទាំងអស់អីក៏ដូចកំណត់ហើយឥឡូវស្រួលរបស់គាត់អត់ចេះអសក៏រៀបតែអត់លីអាស៊ីម៉ង់រៀបតែអត់មិនដឹងវាចេះអសអីរៀបអត់ចឹងទៅលើកស៊ីម៉ង់លីស៊ីម៉ង់ដើរធ្វើសំណង់សុបាយរបស់គាត់មែនមើលទៅញោមតែវាខុសខុសអាសម័យកាលហ៎មែនទេញោមណោះណាញោមព្រៃតឹងណោះខុសសម័យកាលឯអាសម័យកាលហ្នឹងបើសម័យកាលពីឆ្នាំ75មកដល់79អាហ្នឹងត្រូវហើយមែនទេញាតិញោមកុំហ៊ានតាហ៊ានយកទៅអង្គការយកទៅហ៊ានហើយយកទៅប្រហាត់ហើយចឹងកុំចេះល្ងងល្ងងបានធ្វើអ្នកធំអាចេះចេះហ្នឹងគេវាយចោលអាហ្នឹងកាលមុនអញ្ចឹងហ៎មែនទេញាតិញោមអាហ្នឹងសម័យកាលនោះសម័យកាលនេះខុសគ្នាមុននឹងចូលធ្វើការគេតេសគេប្រឡងភ្ជាប់ប្រឡងចូលហើយគេតេសហើយបើចេះជាប់បើល្ងងអត់ដោយធនាគារធ្វើមួយមួយធនាគារអេស៊ីលីដាក្តីតម្រង់បានប្រឡង4 10ដងជាប់មួយកលក្ខជួមួយកលក្ខមួយកលក្ខជួមួយកលក្ខដោយសមត្ថភាពហ្មងអញ្ចឹងបើយើងគិតថាអញអត់ចេះអសអញហួសហើយកុំចេះអាហ្នឹងខុសសម័យកាលហើយមែនទេញោមណោះសតីហ្នឹងក៏គាត់យល់អញ្ចឹងដែរខុសសម័យកាលដែរព្រោះសម័យកាលគាត់សតីមានកូនគេបញ្ជូនឲ្យទៅកាន់អាចារ្យទេសាប្រមោកដើម្បីរៀនណាញោមយុទ្ធសាស្ត្រសិលសាស្ត្រមែនអត់ទេណាសម័យនោះមានអញ្ចឹងហ៎ប្រហែលខ្មែរយើងក្នុងសម័យអង្គរក៏គង់មានមហាវិទ្យាល័យដែលមាននាងអន្តរទេវីជាសកលវិទ្យាធិការកាលនោះញោមមកដឹងរឿងហ៎នាងអន្តរទេវីក្រែងប្រពន្ធរបស់ប្របាទជ័យវរ្ម័នទី7ហ៎មិនចឹងហ៎ញ៉ែនអូត្រូវអត់ដឹងរឿងហើយគាត់មិនសកលវិទ្យាធិការសកលវិទ្យាល័យសម័យនោះមិនធម្មតាទេណាញោមតែយើងនិយាយមិននិយាយសតវត្សទី10 11 12 13ទេយើងនិយាយណោះតាំងពីប្រពុតគង់នៅឯណោះមុននឹងទៅទៀតណោះគេបញ្ជូនទៅកាន់អាចារ្យទីសាប្រមោករៀនសិលសាស្ត្រយុទ្ធសាស្ត្រឃើញទេញ៉ែនអូសិលសាស្ត្រយុទ្ធសាស្ត្រអាសិលសាស្ត្រហ្នឹងគឺរបៀបរស់នៅក្នុងរបបសង្គមគេរបៀបសិលធម៌រស់នៅរបៀបម៉េចធ្វើរបៀបម៉េចយុទ្ធសាស្ត្រគេរៀនអំពីក្បាច់គុណដើម្បីការពារខ្លួនការពារដែនការពារសម្បត្តិអីចឹងទៅតែសតីហ្នឹងអត់ឲ្យកូនទៅរៀនទេញោមញោមអើយញ៉ែនអូអត់អីណាអត់អីទេបងអីទេហ្នឹងហើយដល់ទៅពេលគាត់មកឲ្យទៅរៀនគាត់ថាសម្បត្តិខ្ញុំច្រើនណាស់ទោះបីកូនមិនចេះក៏គង់តែវិច័យអាហ្នឹងមិនអស់ដែរអញ្ចឹងបាច់ឲ្យទៅឯនៅផ្ទះទៅនៅផ្ទះអញ្ចឹងមែនស្អីក៏មិនចេះញោមក្រោយមកសតីហ្នឹងក៏គាត់ស្លាប់ទៅសតីនេះហ្នឹងក៏ស្លាប់ទៅណែកូននៅសល់កូនហ្នឹងមក
ហើយកូនហ្នឹងងោះសុតស្អីក៏អត់ចេះនោះឡើងមកសបាយហ្មងអញតម្លែងពីឪអញសម្បត្តិច្រើនណាស់អញ្ចឹងចាប់ផ្ដើមអូមើលអាស្រាណាល្អល្អឃើញទេយាយនោះអូមើលអាស្រាណាផឹកទៅដាក់ទៅឲ្យញឹមសបាយហ្មងតែមិនមែនអាស្រាប្រភេទឲ្យញឹមញាតិញោមមកដែលដឹងដាក់ទៅញឹមតែឆ្កែរត់កាត់ឆ្កែរត់ក្បែរហ្នឹងក៏ឲ្យញឹមតែត្រូវឲ្យញឹមហ្នឹងហើយទៅហោអាស្រាណាដាក់ទៅឲ្យញឹមអីសបាយហើយដើររស់ស្រីណាដែលស្អាតណែឃើញទេគិតនៅក្នុងអបាយយមុខទាំងអស់ដល់អញ្ចឹងទៅអាអ្នកខូចខូចវាសែកគប់ជាមួយវាឆាប់ត្រូវវាថាណោអាសថ្ថីក្រោយឡើងមកនឹងល្ងងឯងអត់សូវចេះដឹងអីទេយើងទៅបោកទៅស៊ីសុខទៅគេហៅវាយអែបស៊ីអបទៅស៊ីចាយសបាយឯងទ្រាប់ឲ្យគាត់នឹងច្រើនណាស់នេះញោមនេះគេថាស្រានេះឆ្ងាញ់ណាស់នេះគេថាអូស្រីនេះក៏ស្អាតណាស់ហើយល្បែងនេះលេងនៅសបាយណាស់ឲ្យទៅឲ្យលុយប៉ុណ្ណេះប៉ុណ្ណោះគឺបានណាស់មួយថ្ងៃចាយអស់1000កហបណៈញោមហើយទ្រព្យសម្បត្តិ80កោតមួយថ្ងៃចាយ1000កហបណៈ1000កហបណៈគិតជាមាសសម័យនេះ1000កហបណៈស្មើនឹង60តម្លឹងគិតមាសញោម1000កហបណៈហ្នឹងតិចអត់ដឹងលឺកហបណៈកហបណៈហ្នឹងស្មើស្អីទៅថ្ងៃហ្នឹងមកប្រាប់ឲ្យច្បាស់ហើយ1000កហបណៈស្មើនឹង60តម្លឹងចុះដល់80កោតច្រើនណាស់មែនទេញោមណោះញោមគិតថារស់ច្រើនចាយតិចគង់តែអស់ព្រោះតែរបស់វាអត់ចម្រើនចាបារស់ច្រើនហើយចាយច្រើនគង់អស់ចាអត់រស់សោះហើយចាយរាល់ថ្ងៃគង់អស់មែនទេញោមណោះមួយថ្ងៃ1000មួយថ្ងៃ1000ហើយចឹងអាខូចខូចវាសុបាយពួកអាខូចខូចដែលចុះសម័យណាក៏វាមានខូចរបស់គ្នាហ្នឹងមែនទេញោមណោះអាស៊ីអែបអាស៊ីអបអាខូចអាប៉ាកែផឹកអាប៉ាកែអីហ្នឹងវាមកអែបអបបានផឹកគ្នាអត់អស់លុយមិនចឹងមែនទេញោមតែយើងនិយាយផឹកចឹងយើងនិយាយតែសម័យនោះហ៎សម័យនេះគេលែងផឹកហើយគេកដាលដើមទ្រូងអូដល់ពេលមកផឹកហើយចាយស្រីស្រាបាយមុខស្រីស្រាល្បែងបាបប្រមិតញោមចឹងមួយថ្ងៃ1000កហបណៈមួយថ្ងៃ1000កហបណៈມັນយូរប្រមាណ80កោនេះអស់អាលីងញោមអស់អាលីងតើលពេលអស់ចាប់ផ្ដើមគេអកផ្ទះសំបែងលក់គេលក់ញោមលក់ហើយចាយអាហ្នឹងអស់ទៀតដើរសុំទានគេម្ដងឃើញទេញោមហើយចេះសួរអាមិត្តភក្តិអាសំណប់ចិត្តប្រមាណអ្នកហ្នឹងវានៅទៀតទេសុំទោសហើយអស់ហើយទៅទៀតហើយបាយបាយហើយមែនទេញោមណោះមិត្តភក្តិហ្នឹងមានអាមិត្តខ្លះប្រខូចវាមានអាមិត្តខ្លះប្រស៊ីអបស៊ីអែបវាមានអាមិត្តខ្លះពឹងបានគេមកសែកគប់បើពឹងបានគេរត់ចោលយើងវាមានអាមិត្តខ្លះផ្អែមតែសំដីហ្នឹងប៉ែមទៅនៅក្រួយខ្នងនិយាយតែដើមឯងវាហុយសពងអាហ្នឹងវាមានអញ្ចឹងហ៎ញោមមែនតែសម័យព្រះទេសម័យរាល់ថ្ងៃហ្នឹងដូចគ្នាហ្នឹងមែនទេញោមណោះណាញោមណោះវាមានអាមិត្តខ្លះសែកគប់ទៅពឹងគេបានតើយើងពឹងយើងបានវាសែកគប់វាស្រឡាញ់យើង
ថ្ងៃណាមួយពឹងបានវាដាក់មេប្រុចបាត់ឃើញទេញោមឯងមានទុកពឹងវាម្ដងពឹងបានតើវាមានទុកពឹងយើងម្ដងយើងពឹងបានជួយបានឯងទុកម្ដងទេទៅហូបវាវាថាអត់ជាពិសេសរឿងខ្ចីលុយនឹងហ្មងណាញោមណោះខ្ចីលុយអាកាលវាមានទុកវាប្រែថាអញសុំខ្ចីឯង50សិនមកកុនណាកុនណាតើហូបណាបានឯងខ្ចី50មកលបេះឲ្យ50តើឯងកុនវិញខ្ចីវាតែ40វាថាអត់មានលុយណែយ៉ាប់អាហ្នឹងម៉ាក់ម៉ាក់ហ្នឹងកុំសែកគុកមកញោមលឺហ៎លឺហ៎យាយហ្នឹងហើយប្រាប់ឲ្យហើយព្រោះចាស់ហើយមិនដឹងស្លាប់ថ្ងៃណាផងអញ្ចឹងបានក្រោយមកអស់អាលីងដើរសុំទៀនសុំណាញោមសុំតាមសញ្ញាផ្ទះអ្នកស្រុកម្ដងសទ្ធីកូនសទ្ធីទ្រព80កោតទីបំផុតដើរមកសុំទៀនគេញោមគិតមើលឃើញទេញោមកាលនោះមានចៅមកក្រុមគេថាបើសិនឯយើងតាក់ទាញបុរសម្នាក់នឹងបានស្រួលប្រើព្រោះគាត់នឹងល្ងង់តាំងពីក្មេងមកណែឃើញទេតែចៅក៏វាមើងងីអ្នកល្ងង់ណែណាញោមអញ្ចឹងយើងធ្វើម៉េចនិយាយឲ្យត្រូវគ្នាតាក់ទាញបុរសម្នាក់នឹងឲ្យបានចូលក្រុមចៅជាមួយគ្នាព្រោះគាត់នឹងល្ងង់តាំងពីក្មេងមកស្រាប់ដល់ចៅគេមកសែកគប់គេថាអ្នកឯងសុកចិត្តដើរសុំទៀនគេអញ្ចឹងហ៎ណែចង់ស្រួលហ៎លែងដើរសុំដឹងអាមានសម្បត្តិចាយវាយប្រើប្រាស់រាល់ថ្ងៃត្មងចង់ហ៎ទេថៃចង់លោកណាសុកចិត្តដើរសុំគេមែនស្រួលទេណាកាមុនសទ្ធីឥឡូវសុំទៀនគេខ្មាស់គេដែរណាអាឥឡូវបើព្រមទៅធ្វើចោលជាមួយខ្ញុំហេខ្ញុំមិនប្រសពលួចទេបើដើរសុំមិញចាយសម្បត្តិចេះតែណារឿងលួចខ្ញុំអត់ចេះថាស្រួលទេមិនបាច់លួចឲ្យຕົកឲ្យពួកខ្ញុំអ្នកលួចឥឡូវគាត់ឯងនេះកាន់តែកបិតឲ្យបថៅទៅបានណាហើយនៅមាត់ផ្លូវញាតិញោមអើញាតិញោមចាំស្ដាប់ណាល្បិចចោលនេះអាត្មាប្រាប់ពីល្បិចចោលល្បិចកាលនោះបើឡើយមិនចេះលួចទេបើអេអាត្មានិយាយអាត្មាតើអាត្មាប្រាប់ល្បិចចោលបើមិនអាត្មាចេះលួចទេចោលហ្នឹងគេប្រាប់អញ្ចឹងគេថាមិនបាច់ទៅលួចទេទុកឲ្យពួកយើងអ្នកលួចបុរសឯងនេះណាកាន់តែកបិតតែបថៅចាំនៅមាត់ទ្វារទៅឲ្យតែម្ចាស់គេចេញមកដាក់ប៉ោះភ្លឹងមកហើយរឿងលួចលឿនលឿនទុកឲ្យលើពួកខ្ញុំអ្នកចាត់ចែងដឹងគាត់នោះគាត់ថាម៉េចទេគាត់ថាអេបើសិនអញ្ចឹងស្រួលតាមានបបាក់អីខ្ញុំតែចេញមកដាក់ឯកដាលក្បាលងាប់ត្មងមានបបាក់អីណាដល់ល្ងង់ពេកវាថាសម្លាប់នេះក៏ស្រួលញោមលួចវាបបាក់លួចបើឲ្យខ្ញុំធ្វើអញ្ចឹងស្រួលអញ្ចឹងដល់ឲ្យពេលគេចូលទៅភូមិមកគ្រឹះលួចផ្ទះគេមួយទៅគេឲ្យគាត់នឹងចាំនៅផ្លូវញោមអាហ្នឹងគេហៅអ្នកចាំមើលផ្លូវមើលហេតុការមើលតែមនុស្សចេញមកដាក់ភ្លឹងមកហើយគាត់នឹងបានដបងបានអីកាន់នៅដើមមុខផ្លូវហ្នឹងអាចោលក្រៅប៉ុណ្ណឹងគេចូលលួចតោះឡាគេចូលលួចគេបានបំពេចមកគេបានមាសលួចដាក់លួចដាក់គេចេញអាផ្លូវក្រោយអស់ទៅគាត់នឹងទៅបិទគូតម្នាក់ឯងហ្នឹងហ្នឹងហើយបិទផ្លូវហ្នឹងឯងគេប្រមូលទ្រព្យបានគេដាក់ទៅដាក់បំពេចគេស្ពាយទៅគេចេញអាផ្លូវក្រោយអស់ហើយលីង
គាត់នឹងកាន់តែដបងមួយព្រោះគេឲ្យចាំវាយបើអត់មានណាវាយនឹងទៅណាចាំមើលមានអ្នកវាយបានទៅតើឡាពេលគេទៅអស់បានគាត់នេះម្ចាស់គេគេឆោឡោបាត់សម្បត្តិមកចេញមកមកទ្វារមកណេះដាក់មែនដាក់ទៅម្នាក់ឯងអាគេគ្នាច្រើនវាអត់ឈ្នះគេគេចាប់បានទៅឃើញទេញោមចាប់បានគេបញ្ជូនបរិសហ្នឹងទៅថ្វាយបរិជាបរិជាសម័យនោះក្រុងរាជគ្រឹះណាញោមប្របាទពំវិសាញោមស្គាល់អត់ស្គាល់ទេចិត្តដល់កាន់បិណ្ឌអីតែដល់កាន់បិណ្ឌស្គាល់គាត់ទៀតណាណាញោមណាប្របាទពំវិសានោះមិនមានប្រែតជាញាតិរបស់គាត់នោះកាលហ្នឹងនោះស្គាល់នៅអូខេនេះចាប់ដើមស្គាល់ហ่ะបើប្របាទពំវិសាបរិជាដល់គេចាប់ចោលនឹងបានយកទៅថ្វាយស្ដេចហើយច្បាប់របស់នគររាជគ្រឹះសម័យនោះអញ្ចេះបើតែចាប់បានចោលគឺទោសតែមួយគត់ប្រហារជីវិតចោលញោមញាតិញោមដែលលឺរឿងមួយកាលដែលចាប់ចោលបានគេយកចោលនឹងទៅទម្លាក់ពីលើភ្នំកិច្ចកោតនោះដែលលឺដែរបាទអឺថាសួរអាដែលលឺនោះងាយទេលោកអើយបានអានឹងបាច់ទេរឿងហ្នឹងចាំមើលថ្ងៃក្រោយទៀតចង់ដឹងមុនមកទេទៀតមកបន្តិចទេរឿងនេះហ្នឹងមិនតែរឿងនោះទេកុំឲ្យវែងឆ្ងាយចូលរឿងនោះចោលឲ្យតែចាប់បានក្រុងរាជគ្រឹះគឺប្រហារជីវិតចោលហើយអត់ຕົកទេញោមសម្លាប់ចោលច្បាប់នោះនៅស្រុកខ្មែរយើងបានជាអត់មានច្បាប់ប្រហារជីវិតដោយសារយើងពេលខ្លះយកយល់ទៅតាមពុទ្ធសាសនាដែលយើងបានកាន់មែនទេញោមណោះនៅប្រទេសខ្លះមួយចំនួនលើពិភពលោកគេនៅអនុវត្តច្បាប់ប្រហារជីវិតណាញោមតែដល់សម័យនោះច្បាប់ប្រហារជីវិតរបស់ពរិជាឃើញទេញោមអញ្ចឹងបរិសហ្នឹងចាប់បានហៅពេជ្ឈឃាតពរិជាបញ្ជាឲ្យយកបរិសនេះយកទៅប្រហារជីវិតមុននឹងទៅប្រហារជីវិតត្រូវដង្ហែចោលនេះជុំវិញក្រុងសិនចាំយកទៅកន្លែងទីលានពិឃាតដើម្បីឲ្យមហាជនឃើញថានឹងចោលហើយតើណានាហ៊ានប្រភេទចោលទៀតងាប់ដូចបរិសនឹងអញ្ចឹងហ៎ញោមអើយញាតិញោមចុះកាលនោះមាន Facebook ឯណាប្រហោះមែនទេញោមណោះអញ្ចឹងមានឲ្យបញ្ជូនតាមផ្លូវបៃជា3ផ្លូវបៃជា4ផ្លូវក្រោយផ្លូវមុខដើម្បីឲ្យឃើញថានឹងចោលបើមានទូរទស្សន៍មាន Facebook ឥឡូវគេថតប្រហោះបាត់ហើយគេឡាយឲ្យមើលទៀតណោះមែនទេញោមតែនៅវាអត់ទៅផ្លូវបែកជា3ផ្លូវបែកជា4លោកអ្នកអាណាតដែលនាំទៅនឹងគឺវៃស្គរបើកងទូស្គរបងប្អូនអើយមកមើលចោលហើយនេះញោមចាត់ចោលបានមុននឹងយកទៅពិឃាតចោលនេះចោលដើរប្រាប់គេគ្រប់ផ្លូវស្រាប់តែដល់ផ្លូវមួយនាងម្នាក់រូបសម្បត្តិស្អាតកូនរបស់គេកហបតីមានទ្រព្យសម្បត្តិដែរឈ្មោះតានាងសុលក្សាអាត្មាលើកខាងដើមមិញនោះឃើញទេដល់ពេលរឿងហ្នឹងចាប់ផ្ដើមមកដល់កន្លែងហ្នឹងបានមានប្រតិអារឿងហ្នឹងតែដូចកូនឯងច្បិចយកអាកដាលមកណាគេយល់មែនទេញោមណាណាដល់សុលក្សាសាប់សុលក្សាហ្នឹងគាត់មើលទៅតាមពងអួចពីប្រាសាទគាត់អាចជាន់ទី7ណោះមើលតាមប្អួយមកឃើញពួកពេជ្ឈឃាតនាំចោលហ្នឹងថាយកទៅសម្លាប់ដល់មើលទៅឃើញអាណិតត្មងញោម
នេះសៃវាមានវាអាណិតអាណិតចោនឹងហ្មងអីគេទៅអស់ចាណាមែននេះញោមណានឹងកំសៅឯងកំគិតតែឃើញមនុស្សនឹងអាក្រក់គេស្អប់ទាំងអស់អត់មានទេណាមនុស្សខ្លះញោមស្អប់តែអ្នកខ្លះគេស្រឡាញ់មែននេះញោមហើយញោមជឿអត់ដោយលោកតាពុលពតញោមមកលឺជំនាន់នឹងស្អប់ហ្មងប៉ិនមានអាត្មាលឺតាតាខ្លះគាត់ស្រឡាញ់តាពុលពតហ្មងគាត់ថាអញ្ចឹងអាត្មាសួរតែម៉េចបានអញ្ចឹងអាត្មាកើតវាមិនទាន់ព្រោះលឺដល់ប្របាកពេលឲ្យជំនាន់នឹងខ្ជិលកើតកើតប៉ែតជាងនេះទេសួរគាត់ថាហេដឹកគុណអត់ដឹងឯងកុំបានជំនាន់តាពតហ្នឹងកុំឲ្យអត់បលាយធំធំហ្នឹងទេគាត់ថាឲ្យសួរតាតាអញ្ចឹងម៉េចណៃតាតាគាត់ថាណែអាបលាយនៅកំពង់ស្ពឺឯងដឹកគុណថាងៃកណាណែទៅធ្វើហ្នឹងកុំបានតាពុលពតហ្នឹងទេកុំឲ្យអត់មានអាបលាយធំធំហ្នឹងទេគាត់ថាអូចឹងគេស្អប់លន់មេតានឹងមួយស្រឡាញ់ពលពតហើយមិនមែនតែម្នាក់ឯងតាមមើលបែបមានច្រើនអ្នកទៀតចូលចិត្តគាត់មែនទេញោមហើយអាត្មាសុំទោសឲ្យអាត្មាអត់ស្អប់គាត់ទេហើយក៏អត់ស្រឡាញ់គាត់ដែរព្រោះកើតអត់ទាន់កាលជំនាន់ហ្នឹងសង្ស័យងាប់កាលសម័យហ្នឹងផងមិនដឹងបើប៉ិនយើងមើលចោលហ្នឹងមិនហ៎គេស្អប់គ្រប់គ្នាអ្នកស្រុកអ្នកភូមិបញ្ជូនទៅផ្លូវនេះផ្លូវនោះគេស្អប់គាត់តែលែកតានាងសុលសាមួយឃើញចោលអាណិតចោលហ្មងញោមកើចិត្តមួយអាណិតចោលតែអាណិតចោលក៏គិតដែរអេបើសិនជាគ្នាងាប់មើលមុខទៅដូចរៀងស្លេកស្លេកដូចស្គមសង្ស័យមិនទាន់ហូបអីដឹងអញ្ចឹងនាងនឹងមាននំសំនៅក្នុងកាពីតែនំសំដែរនំសំ4ញោមអីនំសំ4មិនធម្មតាទេណាញោមនំសំ4ទឹកមកតលមើលទៅចោលនោះវាដូចស្លោះមុខពេកខ្លាចតែងាប់ទៅវាហេវតែងាប់ណាអាណិតចោលនោះឃើញទេអញ្ចឹងយកអានំសំហ្នឹងឲ្យអ្នកបម្រើយកទៅឲ្យបុរសហ្នឹងទៅហូបឲ្យហើយទៅសុំអ្នកពេទ្យគៀតកំអាលបញ្ជូនទៅមុខយកអានំសំ4ឲ្យទឹកមកផ្ទាល់ហ្នឹងឲ្យគាត់ក្រៃលោកគាត់ហូបហូបទៅអួលបានទឹកដាក់តាមក្រោយអីចិត្តបានមុនងប់ណាញោមញោមអើយញ៉ែនញោមចុះឧទាហរណ៍ញោមគេយកទៅសម្លាប់ហើយញោមគេយកអាហារទៅឲ្យញោមហូបញោមសុបាយចិត្តទេអត់ទេអូអេអាត្មាអត់ទេស៊ីឆ្អែតគុំគេកាប់ចោលអត់ដែលសុកចិត្តអត់ងាប់ទៅហើយហ្មងខ្ជិលចុះបើគេបញ្ជូនយកទៅកាត់កចោលទៅហើយណាហើយស្រាប់ដល់គេយកទៅឲ្យគាត់សុបាយចិត្តដែរតែនាងហ្នឹងគាត់គិតសុខលក្ខាគាត់គិតថាសុកចិត្តឲ្យបើសិនជាទៅជាខ្មោចឲ្យខ្មោចមានអាហារក្នុងពោះគេនេះយ៉ាងនេះព្រោះអាណិតមើលមុខខ្មៅស្លក់ពេកចុះអាណាគេយកទៅកាប់សម្លាប់ចោលអាណាញុំរហូតមែននេះញោមមែននេះញោមញ៉ែនញោមតាមលឹះថាស្លាប់ហើយអាណាគេដល់ញុំមែននេះញោមណោះអញ្ចឹងក៏ឲ្យអ្នកម្ដាយយកនំសំ4ថ្ងៃនឹងទឹកមកផ្ដាល់ឡើងទៅយកទៅដល់ប្រាប់អ្នកពេទ្យឃាតថាឈប់អ្នកនាងខ្ញុំផ្ដាំថាកំអាលបញ្ជូនចោលនឹងទៅសម្លាប់គាត់សុំឲ្យចៅនឹងហូបនំរបស់គាត់ឲ្យអស់4នឹងសិនហើយទឹកមកផ្ដិលសិនកាលណាហូបហើយចាំយកគាត់ទៅសម្លាប់ចុះអញ្ចឹងពេជ្ឈឃាតហ្នឹងគេព្រមដែរគេមិនទាន់នាំទៅមុខទៀតទេគេឈប់ត្រឹមនឹងសិនញោមឈប់ត្រឹមនឹងសិនក៏ឲ្យបុរសដែលអ្នកបម្រើនោះនាងនោះប្រើមកយកទៅឲ្យគាត់
រៀបនឹងបានដល់គាត់ព្រះមុខកលៀនញោមដែលលើព្រះមុខកលៀនណាដែលលើទៀតហ្នឹងដែរលើទៀតស្គាល់បណ្ដាបណ្ដាទៀតហ្នឹងណាព្រះមុខកលៀនលោកទៅតែចេញពីនិរោធសមាបត្តិលោកថាថ្ងៃហ្នឹងគូអាត្មាអនុគ្រោះនរណាអញ្ចេះបើនរណាបានធ្វើទៀនជាមួយតែមុនគេគឺនរហ្នឹងបានបុតច្រើនណាចាប់មើលទៅឃើញចៅនឹងហ្មងញោមអូមិនបានទេចៅនេះបើសិនជាអាត្មាអញមិនបានទៅជួបចៅនឹងមុននឹងគេពិឃាតទេប្រកាសជាចៅនេះស្លាប់ទៅទៅនរុហើយតែបើសិនជាទៅមុនគេពិឃាតចៅនេះប្រកាសជាបានបុណ្យខ្លះអញ្ចឹងបាត់អំពីកន្លែងលោកទៅពីកត់លោកទៅស្រាប់តែទៅបដោះស្ថាននៅមុខចៅញោមញោមអស្ចារ្យណាញោមមែនទេហ៊ុយបាត់ភ្លាមចេញផ្លែតមិនធម្មតាទេស្ដាយណាស់កើតមិនទាន់បើកើតទាន់ថតឲ្យញោមមើលទាំងអស់គ្នាហ្នឹងថតបង្ហោះឲ្យមើលហ្មងបាត់ភ្លាមចាញ់ផ្លែតនៅមុខចៅហ្នឹងចៅហ្នឹងទទួលនំអន្សមម៉េចញោមតែហៀបនឹងហូបនំអន្សមហ្នឹងទៅហើយបង្កិតអញស៊ីកុំងាប់មិនស៊ីកុំងាប់បើឥឡូវងាយអីទៅបានជួបលោកនោះលោកនៅមុខនោះបាត់ផងអីផងនោះអញ្ចឹងស៊ីក៏ងាប់មិនស៊ីក៏ងាប់ឥឡូវមុនងាប់ធ្វើបន់ម្ដងមិនដែលបានធ្វើបន់សោះឥឡូវចូលអ្នកជួយខ្ញុំបន្តិចឲ្យអ្នកម្ដៅហ្នឹងតែយកអានំអន្សម4ហ្នឹងហែងទឹកមកផ្ទិលហ្នឹងយកទៅប្រគេនលោកឲ្យផងនោះព្រះអង្គនៅគង់នៅខាងមុខឯនោះហើយលំអោនចិត្តដោយចិត្តជ្រះថ្លាអ្នកអាចិតស្លាប់ហ្នឹងប្រកែនឹកឃើញបន់ណាស់ម្នាក់នោះដូចតែយើងរាល់ថ្ងៃអញ្ចឹងមែនទេញោមណោះអានៅដើរប្រយហៅទៅវត្តអ៊ូផងទាញផងអត់តែខ្ចីទៅដល់ឡាដើរលេងរួចហៅទាំងព្រះមកវិវត្តមកទាំងអស់នោះហ្នឹងព្រះក៏យោមកលោកក៏យោមកអាចារ្យក៏យោមកបើអាចារ្យនឹងរវល់ហៅអាចារ្យមួយទៀតអាហ្នឹងដើរលេងរួចអាកាលដើររួចគេប្រាប់ថាយាយតោះទៅវត្តទេថ្ងៃនេះដូចរវល់ឡាអត់ណាមើលចៅទេមិនខ្វះថ្ងៃសិលមកកោកនោះចាំសិលក្រោយយាយអត់បានទៅឯសិលនេះឃើញទេយាយថ្ងៃសិលក្រោយគេមកបបួលទៀតយាយវត្តទេជាប់ទៀតហើយអ្នកអើយជរូបក៏តន់ឲ្យបាយស៊ីផងអាគោក៏អត់ស្មៅទៀតអស់ចាំសិលក្រោយទៀតមកសិលមកកភុះនោះស្រាប់ធ្លាក់ខ្លួនឈឺក្រឹបនឹកឃើញហ្មងឯងទៅយកប្របតណាព្រះស្អាតស្អាតតិចមកឲ្យម៉ែថ្វាយអង្គុំហើយយាយណាចេះធោះអញ្ជើញគេមកឲ្យសូត្រធោះមុនលោកមកសូត្រធោះឲ្យស្ដាប់ផងយកលោកប៉ាឡោមកទេឲ្យស្ដាប់ផងកែណាប៉ិនមែននៅព្រៃតឹងហ្នឹងយើងហ្នឹងឯណានៅស្រុកគេនោះទេនៅឆ្ងាយណាស់មិនស្រុកយើងនេះទេមែនទេញាតិញោមហ្នឹងហើយតកែណាហើយសូត្រធម៌មានណាស់ដល់មានអារម្មណ៍សូត្រស្ដាប់បានមែនទេញោមណោះហើយលោកមកសូត្រចាប់ដើមប្រយសាកេកាមេចរូបេកិរិសករតទេចន្ទលេខេដឹងថាម៉េចដឹងយាយនឹងស្ដាប់ធម៌នឹងបានអត់លឺសាកេសូត្រប្រយមែនទេញាតិញោមនៅហួរនឹងស្ដាប់បានផងនេះសម្ពុទ្ធេអត្ថវិសញ្ចទ្វាទសាច់ដឹងស្អីបើដឹងអាលឹតេសាធុបានបន
ហើយចាំអាចារ្យខ្លះប្រកែធោបត់ទៀតអឺអឺអឺនឹងចាប់ដើមកំសត់ខ្លួនហូរទឹកភ្នែកឯណាអនិច្ចាសង្ខាទឹកភ្នែកហូរអើយក៏ដូចកំសត់អាដើររួចអត់កំសត់ទេតែដេកតំវត្តរួចកំសត់អញ្ចឹងកុំឲ្យដល់ពេលហ្នឹងណាញោមឮឯញោមឮឯញោមតែដល់ពេលហ្នឹងហូរហើយហូរហើយតែចៅនេះក៏ឆ្លាតក៏ឆ្លាតគាត់ថាស៊ីក៏ងាប់មិនស៊ីក៏ងាប់ហើយមានដែលពេលឯណាធ្វើបុណ្យឥឡូវណាច់នឹងងាប់ក៏ដែលមិនបាច់ហូបទេថ្ងៃនេះបំពេញបុណ្យជាមួយនឹងលោកតាំងចិត្តឲ្យស្អាតប្រព្រឹត្តបុណ្យនឹងមកឥឡូវចូលនាយយកតេយ្យទានទាំងអស់នេះអាហារនេះទៅដាក់បាត្រប្រធារៈព្រះអង្គគង់នៅខាងមុខផងដាក់ហើយលំអន់ចិត្តញោមសូមឲ្យទៀននេះបានជាកុសលជួយត្រដងខ្ញុំផងណែចិត្តពេលហ្នឹងឯងញោមហើយក៏លោកទទួលឲ្យលោកក៏និមន្តទៅបាត់ទៅញោមពេជ្ឈឃាតនាំគាត់យកទៅកន្លែងបហាជីវិតមានអីយកទៅបហាជីវិតប្រុសទៅងាប់មែនទៅតែបំណឹងញោមមិននឹងងាប់គ្មានគិតអីទាំងអស់គិតថ្ងៃនេះខ្ញុំបានធ្វើបុណ្យចុងបញ្ចប់នៃជីវិតរបស់ខ្ញុំឃើញទេញាតិញោមធ្វើជាមួយព្រះមុខកលៀនទៀតដែលគេល្បីតែជាអក្យសាវៈឆ្វេងអេតតកៈផ្នែកខាងរិទ្ធអញ្ចឹងខ្ញុំបានធ្វើហើយខ្ញុំមិនខ្វល់អីទាំងអស់កាត់កបបាត់ងាប់ព្រូស្អាប់ឲ្យបុណ្យហ្នឹងវាញ៉ាំងគាត់អកណៈពេលហ្នឹងញោមតែមិនអាចទៅកាន់ទេវតាខ្ពស់បានទេទៅអត់រួចបនបតិចពេកវាស្ដើងពេកនោះទៅតាបតឹងក៏ទៅមួយយាមាក៏ទៅមួយតោះសិតក៏ទៅមួយទៅមួយទៅធ្វើមកទេវតានៅដើមឈើទេវតាដែរប៉ុន្តែនៅទេវតានៅដើមឈើញោមគិតមើលញោមដែរលើអរុបទេវតាដែរដែរលើដែរនឹងទេវតាដែរតានេះនៅដើមឈើស្អីមានទេវតាតិចតូចច្រឡំកាប់អីទៅប៉ះវិមានរបស់គេណាតើចឹងទៅកើតនៅលើដើមឈើហ្នឹងມັນឆ្ងាយពីវត្តវេលវ័នប្រមាណគាត់ទៅកើតនៅហ្នឹងទៅញោមទេវបុត្រមួយដែរថ្ងៃមួយនាងសុលសាហ្នឹងហូបស្អាតណាស់ដើរសួនប្រពាតសួននោះដើរលេងសួននោះទេវបុត្រនេះឃើញដឹងហ្មងណែកុំបាននាងហ្នឹងអញបែបបែបនរុបាត់កុំបាននាងហ្នឹងនាងហ្នឹងណែយកនំសល់មកឲ្យហើយដោយសារនាងហ្នឹងបានខ្ញុំបានធ្វើបុណ្យចឹងស្រាប់ឲ្យញ៉ាំងរឹតមួយឲ្យងងឹតកន្លែងសួននឹងហ្មងយោងងឹតឈឹងទៅពេលដែលងងឹតសូលសាមើលអីមិនឃើញទេវបុត្រចាប់សូលសាឡើងវិមានកន្លែងរុក្ខអរុក្ខទេវតានឹងទៅយោទៅស្រឡាញ់ទៅដឹងធ្វើស្អីខ្លះអាណាដងបើក្នុងសភើវាដាក់តែចឹងដែរណាស់ញោមណោះនំបើគេអត់មាននិយាយទៀតផងគេថានៅនឹងដល់7ថ្ងៃហ៎7ថ្ងៃណាស់ញោមយកនាងសូលសាទៅនៅនឹងស្រឡាញ់ថ្នាក់ថ្នមអរគុណបុណ្យអីក៏គេស្រឡាញ់គ្នាគេហ្នឹងទៅហើយយើងកើតមិនទាន់ដែរមិនដឹងគេធ្វើស្អីខ្លះណែម្ដាយរបស់នាងញោមម្ដាយនាងសូលសាម្ដាយនាងសូលសាដើររោញោមឆ្លេឆ្លាគ្រប់កន្លែងបាត់កូនកំមុំមួយណាំស្ដាយមែនទេញោមណោះបាត់កូនកំមុំមួយរកមិនឃើញដឹងតែឯណាឆ្លេឆ្លាផ្អើលអស់នៅស្រុកនៅភូមិទាំងអស់រកមិនឃើញ
7យប់7ថ្ងៃញោមរកអត់ឃើញមហាជនគេប្រាប់តាណែលោកយាយអាបើចង់រកកូនកុំរកអញ្ចឹងឃើញទេឥឡូវទៅរកអ្នកដែលកពូលរិតក្រៃលោលោកប៉ាកែសួរតាណែណាទៅវត្តវេលវ័នទៅព្រះមុខកលៀនប៉ាកែណាស់រិតសួរលោកទៅលោកអាចដឹងខ្លះគេប្រាប់អញ្ចឹងឯងយល់គាត់ហ្នឹងទៅមែនទៅសួរព្រះមុខកលៀនប្រមោកលៀនលោកមើលដល់រិតរបស់លោកមែនណាញោមញោមអើយទឹកប្រចាក់ខុសណាស់ផ្នែកទឹកណាស់ញោមព្រះមុខកលៀនណាស់លោកប្រាប់ថាណែញោមកំបាច់រអីតែដល់ថ្ងៃទី7សុលសានឹងមកនៅចុងនៃពុទ្ធបរិស័ទដែលស្ដាប់ធម៌ពុទ្ធសំដែងអញ្ចឹងបាច់រអទេថាអញ្ចឹងញោមអញ្ចឹងពេលដែលថ្ងៃទី7សុលសានឹងចុះអំពីដើមរុក្ខទេវតានាំមកនឹងចុះនៅចុងនៃបរិស័ទពេលនោះនាងស្ដាប់ធម៌ហើយនាងពុទ្ធបរិស័ទនឹងឃើញនាងដោយផ្ទាល់ពេលនោះហើយបាច់រអទេឥឡូវរអមិនក៏មិនឃើញដែរហើយនាងនោះអើបានអរុក្ខទេវតាហើយថ្នាក់ថ្នមក៏លែងចង់មកវិញដែរញោមីខូចដែរតាបើដល់ពេលថ្ងៃទី7ហ្នឹងឯងញោមបរិស័ទមកស្ដាប់ធម៌ពេលរសៀលពេលរសៀលជ្រេព្រះសុរិយេទេទៀបថ្វាត់ពពុទ្ធទេសនាប្រោះសពសត្វមិនកំណត់តសត្វណាអញ្ចឹងពេលរសៀលព្រះអង្គទេសនាបរិស័ទហ្នឹងមកត្រៀបនៅនឹងវត្តវេលវ័នហ្នឹងស្ដាប់ធម៌នាងសុលសាប្រាប់ទៅទេវបុត្រនោះទេវបុត្រដែលគេពិឃាតទៅជាទេវបុត្រនោះណាញោមថាណែលោកគួរអាណិតដល់ខ្ញុំផងម្ដាយខ្ញុំប្រហែលជាស្វែងរកពិបាកណាស់មើលទៅឆ្លេឆ្លាមដឹងរនឯណាឥឡូវនេះសូមអ្នកអនុញ្ញាតដោះលែងខ្ញុំទៅនាំខ្ញុំទៅជួបពួកគាត់វិញផងទេវបុត្រហ្នឹងតើបើអញ្ចឹងក៏នាំទៅចុះប៉ុន្តែខ្ញុំមិននាំទៅផ្ទះទេណាខ្ញុំនាំទៅវត្តតែនាំទៅផ្ទះគេថាខ្ញុំខូចហ្នឹងឃើញទេទេវបុត្រហ្នឹងគេខ្លាចថាគេខូចទេដែរញោមអញ្ចឹងនាំទៅវត្តស្អាប់តែលោកពងទេសនាព្រះអង្គពងទេសនានាងសុលសាមកបដិស្ថានក្រោយពុទ្ធបរិស័ទពងស្ដាប់ធម៌ហ្នឹងទៅញោមហើយណាមិនភ័យអង្គុយមកផ្លែតមែនទេញោមណោះឥឡូវដូចឥឡូវហ្នឹងអញ្ចឹងបើអង្គុយមានអ្នកចេញផ្លែតហ្នឹងប្រុចលើហ្នឹងទោះជឿជាកេះក៏ទៅមុនដែរខ្ជិលហ៎មែនញោមប្រុចទេលោកប្រុចមុនញោមហ្នឹងណាស់ញោមណោះហ្នឹងហើយដល់ពេលឃើញនាងសូលសាផ្អើលមនុស្សផ្អើលហាចុះនាងទៅណាបាត់7ថ្ងៃម្ដាយសួររណែម្ដាយឃើញកូននៅនឹងអអខេបកប់សួរនំនាងក៏និយាយប្រាប់ខ្ញុំទៅ7ថ្ងៃនឹងដោយសារទេវបុត្រមួយអង្គហើយទេវបុត្រនឹងពីមុននឹងចៅនឹងរៀបរាប់ដំណើរតំណងសាច់រឿងនឹងមកបានទៅទៅជាមន្ទិលសង្ស័យរបស់ពុទ្ធបរិស័ទសម័យនោះឃើញទេញាតិញោមបានជាមន្ទិលសង្ស័យគេលើកឡើងថាដោយមិនសំសោះហ៎គេថាអញ្ចឹងដូចមិនសំសោះចៅនេះគ្មានដែលធ្វើបន់អីសោះឃើញទេញាតិញោមកាលកូនសិទ្ធីចាយដល់សម្បត្តិអស់ពីសិទ្ធីស្រីស្រាលបែកបាបប្រមិតក្រោយមកធ្វើចៅមុននឹងគេយកទៅសម្លាប់ប
ប្រគេនតៃយទានតែមិនតិចសោះដល់ព្រះមុគលិនបែរជាទៅជាអរុបទេវតាដូចមិនសមសោះមិនគួរសោះឃើញទេញាតិញោមមិនគួរសោះបានជាបញ្ហាព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដាប់រឿងហ្នឹងហើយព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុក៏ឆ្ងល់ដែរមនាលភិក្ខុទាំងឡាយរឿងនេះសមហើយឃើញទេញាតិញោមសមហើយសមហើយពុទ្ធបរិស័ទនៅពេលហ្នឹងក៏ស្ដាប់បានថាសមហើយសមមិនម៉េចទៅព្រះអង្គសមមិនម៉េចអញ្ចឹងបានព្រះអង្គលើកនៅគាថាចាំស្ដាប់ណាញោមញាតិញោមអូចិត្ត1ម៉ោងទៅហើយអីលេងលេង44នាទីហ្នឹងណោះលឿនណាស់ណោះថារឿងហ្នឹងតែត្រូវទេឲ្យចប់ឲ្យដល់1ម៉ោងហ្មងឥឡូវធ្វើម៉េចចប់ទៅ2ម៉ោងហើយនោះបើចេះគ្នាវះម្លឹងម្លឹងហ្នឹងទៅធ្វើបាបគ្នាទៀតចាំថ្ងៃក្រោយទៀតទៅតែម៉ោងបានបងត្រាស់គាថាញោមអាអត់យកបល័យមកទេមិនចាំបល័យទេរៀងវែងបន្តិចចាំមកខ្មែរហ្នឹងនិយាយដល់ខ្មែរហ្នឹងសិនណោះចាំមើលថ្ងៃណាមានពេលចាំនិយាយបល័យឲ្យស្ដាប់បងត្រាស់ថាព្រះអរហន្តព្រៀតទុកដូចជាស្រែទាយកអ្នករស់ស្រែឃើញទេញោមពូជទុកដូចជាផលរបស់ស្រែតែប៉ុណ្ណឹងបានហើយបាច់ទៅមុខទៀតទេតែប៉ុណ្ណឹងបានហើយហើយចំណែកអ្នកដែលទទួលយកនៅផលអំពីស្រែនោះដែលកើតចេញអំពីពូជរបស់ស្រែនោះឃើញទេញ៉ែដល់តែប៉ុណ្ណឹងបានហើយបាច់បែកអីទៀតទេប៉ុណ្ណឹងបានហើយយល់ទេញោមព្រៃតឹងយល់ទេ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 បើយល់អត់ទេយល់ទេអត់តយល់ទេមិនថាយល់ហើយអីក៏ឥឡូវចាំស្ដាប់ព្រះអរហន្តទុកដូចជាស្រែព្រះមុគលានពេលនោះជាព្រះអរហន្តឬយ៉ាងម៉េចញោមព្រះអរហន្តណែព្រះមុគលានព្រះអរហន្តណែណោអត់ទុកចិត្តទៀតអត់ឮមាត់ព្រះមុគលានជាព្រះអរហន្តណែពេលនោះព្រះអរហន្តណែព្រះអរហន្តណែលោកណាព្រះមុគលានព្រះអរហន្តណែអញតិចអត់ដឹងចោះព្រះអរហន្តហ្នឹងមិនញោមព្រះអរហន្តហ្នឹងអ្នកដែលឆ្ងាយចាកសឹកសត្រូវពោលគឺកិលេសញាតិញោមធ្លាប់សូត្រទេអរហន្តអរហៈអីស្អីអរហង្គហ៎អរហង្គព្រះអង្គឆ្ងាយចាកសឹកសត្រូវពោលគឺកិលេសស្អីទៀតទេធម៌ហ្នឹងសូត្របានត្រូវបើធម៌យកមកអានទៅមិនរួចទេស្មានធម៌ប្រាប់សូត្រទេធម៌ហ្នឹងមែនទេញោមណោះយ៉ាងហ៎ដល់ពេលព្រះអង្គព្រះអរហន្តលោកថាព្រះអរហន្តទុកដូចជាស្រែអ្នករស់ស្រែគឺទាយកហើយទាយកនេះអ្នកមានពូជដើម្បីឲ្យស្រែហ្នឹងល្អឥឡូវព្រះអរហន្តទុកដូចជាស្រែណាញោមណាអញ្ចឹងស្រែនេះមានកាតព្វកិច្ចញ៉ាំងពូជឲ្យដោះតែវាសំខាន់ទៅលើអ្នករស់និងអ្នកយកពូជទៅដាក់កាលណារស់មិនស្រួលកាលណាស្រែអត់ជាតិមិនមើលទឹកចូលមិនមើលទឹកចេញឲ្យត្រឹមត្រូវទេពូជដាក់ទៅនេះប្រកាសជាអត់សូវល្អទេហ្នឹងញាតិញោមហ៎សំខាន់ញាតិញោមហ៎លើកឯងញោមអញ្ចឹងអាសាទៅអឺតមើលស្រែផងហីថ្ងៃ8កើតទៅអឺតតិចទៅថ្ងៃ8រោចទៅអឺតតិចទៅថ្ងៃ
ពេញបោថ្ងៃគេដាច់ទៅអើតិចទៅមើលស្រែសុខសบายទេស្រែហ្នឹងទៅមើលស្រែយើងមកកុំមកដេញយាយវត្តយាយឯងលោកម៉ានអង្គអូអញឪលោកស្រួលអញស្រួលអាចារ្យរត់គេដឹងហើយពូយកដឹងស្រែឯងមានប្រមាណផងគេញោមរាល់ថ្ងៃសាបព្រោះអីទៅស្ទុំអីស្រែញោមសួរយាយមានស្រែប្រមាណហិកតាគេដឹងទាំងអស់តែញោមហើយប្រាប់គេទៀតនេះបើមិនជឿនេះប្លង់រឹងទៀតនេះប្លង់រឹងនេះស្រែខ្ញុំអាដីហ្នឹងស្រែខ្ញុំនេះនេះអាអំពកហ្នឹងអាតូចហ្នឹងក៏របស់ខ្ញុំដែរនេះដឹងទាំងអស់គ្មានបាត់មកចង្អាមទេតោះឡើយស្រែបនសួរខ្ញុំខ្ញុំឪលោកសួរអាចារ្យអត់ដឹងនេះតើនេះមិនមែននៅព្រៃទឹកទេនៅស្រុកគេនោះណាញោមណោះអូព្រៃទឹកអត់ទេដឹងទាំងអស់លោកវត្តយើងមានប្រមាណអង្គលោកនឹងមិនមិនជ្រះថ្លាសំខាន់លើញោមអ្នករស់ហើយញោមយកពូជទៅពេលដែលយកពូជទៅដាក់ក្នុងស្រែផលដែលបានចេញអំពីស្រែនឹងមកវិញជាចំណែកផលមួយសម្រាប់អ្នកដែលខ្វះខាតនៅរបស់ដែលប្រើប្រាស់ដូចជាអាហារដាំស្រូវបានមកវិញមិនពូជស្រូវផលស្រូវមែនទេញោមណោះហើយយើងនឹងមិនយកអាផលស្រូវហ្នឹងយកមកសម្រាញ់វាយ៉ាងម៉េចឲ្យទៅជាបាយដើម្បីហូបបានឆ្អែតចុះអ្នកណាអ្នកចាំទទួលពីផលហ្នឹងឯងពីស្រែហ្នឹងឯងអ្នកដែលចាំទទួលពីផលស្រែហ្នឹងគឺសំដៅទៅលើបេតជនចុះអ្នកណាបេតជនមិនទៀតទេលោកដល់បេតជនអីទៀតហើយបេតជនបដាក់ស្រាអេដាក់តបេតជើងតមួយទៀតកុំភ្លេចអាជើងតហ្នឹងបស្រាអេតជើងតជោហើយណូបេតជនបេតប្រែមកតអ្នកស្លាប់អ្នកលះលោកនេះទៅកាន់លោកខាងមុខតលភាសាសំស្ក្រឹតបេតៈហ្នឹងគេហៅថាប្រែតណែវាទៅអញ្ចេះទៅវិញឯងអែនជាព្រះអរហន្តជាប្រសង់ហើយប្រសង់នេះមិនមែនអរិយសង្ឃទៀតជាអីញោមជាសមត្ថិសង្ឃនោះឃើញទេញោមសង្ឃសន្និមត់ទៀតមិនមែនអរិយបុគ្គលណានៅបុថុជនដូចញោមណែនោះគេជេរខឹងដែរតាគេស្ដីឲ្យអន់ចិត្តដែរតាហើយបើគេសរសើរជូដែរតាណាញោមណោះណាញោមណោះមិនជាព្រះអរហន្តទេប៉ុន្តែឲ្យផលដែរតែដូចបុរាណលោកនិយាយថាស្រោចទឹកនៅអង្គុលតែដល់បានផ្លែផ្លែនៅចុងឯណោះញាតិញោមយល់ទេត្រង់ហ្នឹងយល់ទេយល់ហើយអ្ហ៎ដូចដើមស្វាយអញ្ចឹងណាបើយើងដាំឲ្យស្រោចទឹកនៅអង្គុលអីចឹងតែវាមិនមែនផ្លែនៅកន្លែងយើងស្រោចទឹកហ្នឹងទេវាទៅផ្លែនៅចុងឯណោះយល់ហើយអ្ហ៎យល់ហើយអ្ហ៎ចឹងកុំសង្ស័យអីអញ្ចឹងស្រោចទឹកអង្គុលផ្លែនៅចុងមែនទេញោមណោះអញ្ចឹងញោមជាពូជញោមត្រូវតែយកពូជហ្នឹងទៅដាក់ស្រែរបស់ញាតិញោមផងណាញោមណាពេលដែលដាក់ស្រែដល់ញាតិញោមហើយផលនេះនឹងសម្រេចទៅដល់បេតជនហើយប្រាប់គាត់សូមមទឹះផលនេះជូនដល់បេតជនរបស់ខ្ញុំណាណាគេម៉ែខ្ញុំឪខ្ញុំយាយខ្ញុំតាខ្ញុំដែលគាត់លះលោកនេះទៅឈ្មោះថាជាបេតជនទាំងអស់សូមឲ្យគាត់មកអនុមោទនានៅពូជដែលខ្ញុំយកទៅដាក់ក្នុងស្រែនេះហើយចុះសាធុខំពងអស់ឲ្យសាធុវិញហ្នឹងអត់